តែអូនកែកែមកលេងអូនមែនកែមាននេះមានតកោអនចូលមកម៉ាំ អីទៅដល់កោអូនណោះ តែកែមានមកម៉ាំអត់ មានទេ ឡើងឆ្អាតអញចូលខ្ចីផ្លូវអូនឡាញ់ចាឯងខ្លាំងណាស់ណាខ្លាញ់ជាងម៉ាក់អូនទៀត ហើយនេះចែផ្ញើនេះឲ្យម៉ាក់អូនហោះកុំភ្លេចឲ្យគាត់ណា ណាចែហ្វាឲ្យអីម៉ាក់ឯងនេះ អេអាហ្វាតាទៅនេះ ណា ឲ្យខាម៉ែនេះកូន ណែណាម៉ាក់ នៅម៉ាក់ទៅទៀតហ្នឹងកូន អូនមិនចាំតែកូនគឺយើងមិនកើតទេ បញ្ហាអីបងកំពុងតែចង់ស្ដាប់ គេទៅចោលខ្ញុំអ អ្នកណាទៅចោលអូនម៉ាក់អូនហ្វាអូនបងប្អូនអូនទៅចោលអូនមែន អមែនម៉ាក់ទេ អ្នកណាអូនអ្នកណាអូនជួយប្រាប់បង ចែហ្វាកាចោលខ្ញុំទៅហើយ ហាអើបងអូនឆ្នាំនេះមានអាយុប៉ុន្មានហើយបងអូន 12ឆ្នាំ ហើយចៃហ្វារបស់បងអូនមានអាយុប៉ុន្មានឆ្នាំដែរ 22ឆ្នាំ អញ្ចឹងបានថាចៃហ្វារបស់បងអូនមានអាយុបងប្អូនរហូតដល់មួយជួរ ណាត អញ្ចឹងគឺបងអូនស្រឡាញ់មនុស្សស្រីអាយុបងមែនទេ ណាតអាម៉ាអើយម៉ាអូយទៅណានេះនៅផ្ទះនេះឯងឡាចាអាចៃហ្វាមកអូនចៃហ្វាមកអូនអូនណាកាចៃហ្វាអូយចៃមកលេងអូនមែនចាអូនណាកាអូនណាកា អូនឯងនៅអត់ ម៉ាអូននៅក្រោយបើកហាអាវ នៅក្រោយណោះ ម៉ាចៃមកលេងអូនមែន ហ្នឹងហើយមកលេងផងហើយរម៉ាក់អូនឯងមានការបន្តិចហ្នឹងណា មាននំទិញអូនញ៉ាំចៃមាននេះមានតកោអូនចូលមកម៉ាំអូនចូលមកម៉ាំ ទៅដល់កោអូនណោះដល់កោអូនម៉ាក់អត់ទិញឲ្យចា ម៉ាទិញឲ្យអូនហង អូចាយភ្លេចបាត់ហើយអត់មានយកអីមកជាប់ដៃសោះហ្មងណា តែចៃមានមកម៉ាំអត់ មានទេ បាទ ចាំមកម៉ាក់អូនណោះ ចៃឡើងឆ្អាតអញចូលខ្ចីផ្លូវខ្ចីញ៉ាញ់ឆ្អាតតែឯងគួរឯងស្រឡាញ់ គួយស្រឡាញ់ណា អូនឡាញ់ចាឯងខ្លាំងណាស់ណាខ្លាញ់ជាងម៉ាក់អូនទៀត មែនមែន ណាចៃឡាញ់អូនអត់ចាច់អាអូនឡាញ់ចៃខ្លាំងណាស់ណា អូចេះស្រឡាញ់អូនទាំងអីហ្នឹងអូយនេះអូបែកយូរឡើងធំហ្មងឥឡូវ បាទអូនឆាប់ធំអូនឡាញ់ចៃ តែឥឡូវចាយប្រញាប់ណាប្រញាប់ទៅវិញ ឆាប់ទៅវិញណា ហើយនេះចាយផ្ញើនេះឲ្យម៉ាក់អូនហោះកុំភ្លេចឲ្យគាត់ណា បាទ អញ្ចឹងចាយទៅវិញណាអូនឹកណាស់លោកអើយចាំ ចៃនៅពី3ម៉ោងទៀតទៅ អូចាយប្រញាប់ណាអញ្ចឹងចាយទៅសិនណាកុំភ្លេចអានេះទុកឲ្យម៉ាក់ហោះណា បាទ ចាបាយបាយ តាចៃអូយដឹងការអូនធំទួនចៃនេះខូនចៃចង់ឡាញ់ចៃ ម៉ែម៉ាយកូនមួយសួយដូចដងតតមិនដែរបងអូនម៉ែម៉ាយរឿងប៉ុណ្ណឹងនេះតោះស្រឡាញ់ណាចូលខមមិនមកលឺអត់ ម៉ាអើយម៉ា អើហើយថៃអញនៅក្រៅនេះហើយហៅហ៎អើអញទៅហើយនេះអាកូននេះវិញ ម៉ា អើថៃហៅណា នេះចៃហ្វាឲ្យអីមកឯងនេះ អេអាហ្វាតានេះ ណា អាហ្វាហៅខាម៉ែនេះកូន ណែណាម៉ាក់ នៅមកទៅទៀតហ្នឹងកូនអូថៃហៃហ្នឹងកូនអូកាប់អីវា យ៉ាកូនទៅទីវិញ អើយចុកតង់ទៅអើអូនកំពុងជឺអូនកំពុងជឺ អាកូនវាថៃវាអ្វីការចាយវាសោះវាយំសោកបោកខ្លួនមើលតការសង្សារវាអីអាកូនមិនទេអញតាមបាយស្លសិន ខ្ញុំជាអ្នកសារព័ត៌មានទីណាមានបញ្ហាទីនោះគឺមានខ្ញុំតែបងប្អូនដឹងទេគ្រប់ពេលដែលខ្ញុំធ្វើដំណើរមិនថាទីចិត្តមិនថាទីឆ្ងាយបងប្អូនដឹងអត់ខ្ញុំតែតែមានបញ្ហាចុកដៃចុកជើងរមួលក្រពើចាជាពិសេសគឺតែតែមានបញ្ហាឈឺសន្លាក់ដៃសន្លាក់ជើងច្រើនមែនទែនតែម្ដងប៉ុន្តែពេលនេះខ្ញុំគ្មានការព្រួយបារម្ភទេពីព្រោះខ្ញុំមានកៅអៀ KQ របស់ក្រុមហ៊ុន TRE បងប្អូនដឹងអត់ខ្ញុំបិទកន្លែងណាមិនថាដៃមិនថាជើងមិនថាតាគៀកមិនថាអីទេនៅពេលដែលខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺចុកចាប់ខ្ញុំបិទបាត់ដូចគេបេះតែម្ដងផលិតផលរបស់ក្រុមហ៊ុន TRE គឺជាផលិតផលដែលល្អបងប្អូនអាចរកទិញបានគ្រប់ទីតាំងគ្រប់សាខាទាំងអស់នៅក្នុងប្រទេសកម្ពុជាតាមតូបនេះគឺមានលក់ច្រើនខ្លាំងមែនទែនតែម្ដងចង់បានផលិតផលល្អកុំភ្លេចកៅអៀ KQ របស់ក្រុមហ៊ុន TRE Yes អាយ៉ាបានមកវីដេអូតានេះបងប្អូនទាំងអស់គ្នាជួបជាមួយនឹងព័ត៌មានមិនពិតតោះ ទៅជួបជាមួយនឹងហេតុការណ៍ថ្មីថ្មីជាមួយនឹងខ្ញុំទាំងអស់គ្នាឃើញមួយករណីគេថាបងប្អូនគឺថាក្មេងយំយំយំយ៉ាងរងាដីយំឡើងផ្អើលខុសពីបងបីតែខ្ញុំមិនដឹងថាបងនេះវាយំដោយសារបញ្ហាណាទេតោះទៅជួបជាមួយនឹងខ្ញុំទាំងអស់គ្នា អាយយយយយ អូនអូនជម្រាបសួរអូនជម្រាបសួរចាបងមកពីខាងព័ត៌មានមកគាត់មានការចង់សាប់សួរខាងអូន អាយ អូនអូនតើអូនមានបញ្ហាអ្វីដែរអូនដែលឃើញអូនកំពុងតែយំយំយំយ៉ាងប្រកាច់ប្រកិនចង្អើដល់ភូមិ2ភូមិ3តើអូនមានបញ្ហាអ្វីអូនជួយឆ្លើយតិចអូនជួយឆ្លើយបន្តិចបានទេអូន ជីនិយាយមិនកើតទេ អូនមានបញ្ហាអីបងកំពុងតែចង់ស្ដាប់ហើយមហាជនទាំងអស់គ្នាកំពុងតែចាំមើលអូនទាំងអស់គ្នាបងប្អូនជួយ like ជួយ like ជួយ share ជួយ like ជួយ share ឲ្យខ្លាំងឲ្យខ្លាំងដើម្បីឲ្យផ្អើលទៅដល់ចោះឲ្យផ្អើលទៅដល់ចោះទូទាំងប្រទេសតែម្ដងព័ត៌មាននេះគឺជាព័ត៌មានដែលថ្មីថ្មីថ្មីកំពុងតែ live តតែម្ដងបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាអូនអូនឯងជួយប្រាប់បងតិចមើលថាអូនឯងមានរឿងអីអូនអូនឯងយកមកកាច់កិននេះ ចុកចុកចុក អូនចុកកាត់អីអូនអូនកាត់អីមែនអូនចុកអូនចុកសុំទោសណាអូនចុកឈឺបាត់ជើងធំឬក៏អូនមានបញ្ហាអីរបស់របួសជើងអូន ទេអត់ទេខ្ញុំអុយនិយាយចាញ់ ប្រាប់មកបងបងចង់ស្ដាប់មហាជនកំពុងតែចង់ស្ដាប់បងដូចគ្នាប្រាប់អូនប្រាប់មកប្រាប់មក គេទៅចោលខ្ញុំអើ អ្នកណាអ្នកណាទៅចោលអូនម៉ាក់អូនប៉ាអូនបងប្អូនអូនទៅចោលអូនមែន អមែនណាក់ទេ អ្នកណាអូនអ្នកណាអ្នកណាអូនជួយប្រាប់បង ចែហ្វាហ្វាហ្វា ចៅហ្វានឹងត្រូវជាអ្នកណាជាមួយនឹងអូន ចែ ចែគាត់ទៅណាគាត់ទៅណាគាត់គាត់មានបញ្ហាអីមែនគាត់ជួយប្រាប់បង គិតការចោលខ្ញុំហើយ អូនឯងឈឺចាប់នោះសា អូ អូនឯងឈឺឈឺឈឺចាប់អូន ចាំដល់ចែ អូនសុំសួរអូនបន្តិចអូននឹងកំពុងតែលួចស្រឡាញ់ចែហ្វានឹងតែមែនទេ បាទ ហើយបងអូនឆ្នាំនេះមានអាយុប៉ុន្មានហើយបងអូន 12ឆ្នាំ ហើយចែហ្វារបស់បងអូនមានអាយុប៉ុន្មានឆ្នាំដែរ 22ឆ្នាំ អញ្ចឹងបានថាចែហ្វារបស់បងអូនមានអាយុបងប្អូនរហូតទៅដល់មួយជួរ បាទ អញ្ចឹងគឺបងអូនស្រឡាញ់មនុស្សស្រីអាយុបងមែនទេ បាទ ចាប់អូន ចាំដល់ចែ អូនអូន អូនជួយ like វីដេអូនេះបងអូនជួយ share ឲ្យឃើញដល់គាត់មកឲ្យគាត់ឃើញខ្ញុំគាត់មើលមករកខ្ញុំវិញ បងក៏ឈឺចាប់ដែរអូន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 បងអូនអត់ទាន់គ្រប់អាយុទេបងណាបងមិនទាន់អាចស្រឡាញ់គាត់បានទេណាអូនណាអូនមិនទាន់គ្រប់អាយុទេចាំបងគ្រប់អាយុបានបងអាចស្រឡាញ់គាត់បានណាបងណាអូនត្រូវខំសិក្សារៀនសូត្រដើម្បីក្រេបចំណេះវិជ្ជាទៅបន្តណាបងណាគុំធ្វើបែបហ្នឹងមិនត្រូវទេណាបងណាហើយបងយំ live រហែមរហាបែបនេះវងមហាជនកំពុងតែមើលនេះមានមិនទាន់ត្រូវទេបងអូនណាសូមបងអូនធ្វើអារម្មណ៍ឲ្យល្អណាបងណាខំរៀនខំសូត្រខំស្ដាប់ម្ដាយខំស្ដាប់ពុកមិនត្រូវយំប្រកាន់កិនដើម្បីស្រឡាញ់មនុស្សស្រីបងអញ្ចឹងបងអូនយំពិបាកចិត្តខូចចិត្តនឹងដោយសារតែបងអូនស្រឡាញ់ស្រីបងមែនទេ បាទ អូចាបងប្អូនមហាជនមើលទាំងអស់គ្នាតើមានបងប្អូនណាដូចសាច់រឿងដូចជាអូនម្នាក់នេះក្មេងទេតែលួចស្រឡាញ់មនុស្សចាស់បងប្អូនគិតមើលមើលហើយវាទៅជាយ៉ាងណាណោះណាមកអូនស្ដាប់បងងើបឡើងណោះណាស្ដាប់ឡើងងើបឡើងមកជឿបងណាឈប់យំឈប់ខូចចិត្តណាអូនខំរៀនសូត្រឲ្យពូកែធ្វើជាទំពាំងស្នងរស័យដ៏ល្អសម្រាប់ប្រទេសជាតិបន្ទាប់មកទៀតអូនមានការងារដ៏ល្អចាំអូនទៅស្រឡាញ់គាត់ក៏មិនខុសពេលដែរណាអូនអាចរកនារីនារីដែលល្អល្អទៀតបន្ថែមទៀតក៏បានដែរចូលមកក្នុងជីវិតអូនណាឈប់យំឈប់ខូចចិត្តណោះណាខំរៀនឲ្យពូកែដើម្បីប្រទេសជាតិយើងដើម្បីស្ដារប្រទេសជាតិយើងណាបងណា បាទ មកជួយទៅផ្ទះនោះណាអូចាបងប្អូនទាំងអស់គ្នាពេលនេះព័ត៌មានមិនពិតសូមចាប់ត្រឹមនេះសូមអរគុណ។